ពីចរណ៍នៅពេលដែលគេនិយាយគឺគេសំដៅទៅលើដំណើរដែលមានអាយុច្រើនគឺជាមនុស្សដែលចាស់ទុំក៏ប៉ុន្តែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាក៏លើកមើលនៅបទពិសោធន៍ជីវិតជាគោចំហធំវិញយើងឃើញជាក់ស្ដែងថាមនុស្សខ្លះគាត់មានអាយុច្រើនក៏ប៉ុន្តែការសម្រេចចិត្តនឹងអត្តចរិតរបស់គាត់ស្ទើរតែមិនបានជាមួយនឹងក្មេងដែលគាត់មានអាយុទើបតែ២០ឆ្នាំជាងផងក៏ប៉ុន្តែសម្រាប់បច្ចុប្បន្នភាពយើងឃើញថា វាអត់ដូចពាក្យចាស់ដែរនិយាយថាមនុស្សអាយុច្រើនចាស់ទុំទៀតទេយើងឃើញក្មេងៗជាច្រើននៃគាត់មានអាយុទើបតែ២០ជាងក៏ប៉ុន្តែគាត់មានសមត្ថភាពក្នុងការធ្វើការឬមួយក៏រកស៊ីចឹងសួរថាហេតុផលអីបានជាមនុស្សអាយុតិចបែរជាមានភាពចាស់ទុំនិងបទពិសោធន៍ជីវិតច្រើនជាងមនុស្សដែលមានអាយុច្រើនចង់ដឹងចំណុចហ្នឹងតើតើយើងមើលត្រឡប់ទៅវិញមនុស្សខ្លះគាត់ទើបតែអាយុ18 19ក៏ប៉ុន្តែជីវិតរបស់គាត់ទៅទូទៅនៅរឿងច្រើនមែនទែន ដែលអាចឲ្យគាត់ថាជាមនុស្សម្នាក់ដែលរឹងមាំទំនួលខុសត្រូវពីគ្រួសារជីវភាពដែលបង្ខំឲ្យគាត់ទទួលរងនៅរឿងជាច្រើនដោះស្រាយបញ្ហាជាច្រើនយ៉ាងហើយបានជាបច្ចុប្បន្ននេះសម្រាប់ខ្ញុំមនុស្សដែលមានអាយុក្មេងមិនប្រកាសថាជាមនុស្សដែលគ្មានចរិតចាស់ទុំទេពេលខ្លះមនុស្សអាយុច្រើនមួយចំនួនច្រើនតែអាយុឯងក៏ប៉ុន្តែការសម្រេចចិត្តឬមួយក៏គំនិតគឺក្មេងខ្ចីខ្លាំងមែនទែន អត្តចរិតផ្សេងៗដោយសារគាត់ច្រើនអាយុមែនក៏ប៉ុន្តែបបិសោជីវិតគាត់ក៏ដែរមានមនុស្សខុសត្រូវគាត់ធ្លាប់តែស្នុកសុខស្រួលធ្វើអីមានគេហៀបចំផ្លូវឲ្យគ្រប់យ៉ាងទាំងអស់អញ្ចឹងហើយដែលធ្វើឲ្យគាត់មិនអាចជាមនុស្សម្នាក់ដែលយើងពឹងពាក់បានបែរជាក្មេងមានសមត្ថភាពធ្វើការជាមនុស្សបែបនឹងទៅវិញអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាព្យាយាមអភិវឌ្ឍសមត្ថភាពខ្លួនឯងទាំងយើងនៅក្មេងក៏ដោយហើយនៅ
គុលម្នាក់ដែលគ្មានសមត្ថភាពនិងគ្មានបទពិសោធន៍ក្នុងជីវិតរឿងជាច្រើនដែលយើងធ្លាប់ឃើញជាក់ស្ដែងមនុស្សខ្លះហេតុផលអីបានជានៅពេលដែលគាត់អាយុច្រើនបែរជាធ្វើរឿងដែលមិននឹកស្មានមិនដល់ការជាអំពើហិង្សាអាចជាការសម្រេចចិត្តខុសអាចជាអំពើអវ៉ាសែឬមួយក៏ការញៀនទៅលើលបែងហេតុផលទាំងអស់ហ្នឹងគឺដោយសារការពិចារណានឹងរឿងឧបសគ្គដែលគាត់ធ្លាប់ជួបកន្លងមកគឺវាតិចតួចពេកសម្រាប់គាត់អញ្ចឹងនៅពេលដែលគាត់សម្រេចចិត្តអីមួយគាត់តែងតែមិនបានគិតអំពីផលលំបាកឬមួយក៏អ្នកដែលនឹងទទួលរងផលលំបាកនឹងបន្ទាប់ពីការសម្រេចចិត្តរបស់គាត់អញ្ចឹងនៅពេលដែលយើងចង់ខ្លាចជាមនុស្សម្នាក់ដែលមានការសម្រេចចិត្តច្បាស់លាស់មនុស្សម្នាក់ដែលមានទំនួលខុសត្រូវច្បាស់លាស់ត្រូវតែប្រកាសថាចំពោះការសម្រេចចិត្តរបស់យើងទាំងអស់គឺវាអត់មានប៉ះពាល់ដល់បុគ្គលណាឡើយមានន័យថាបើសិនជាយើងចេញទៅរកស៊ីហើយការរកស៊ីយើងបរាជ័យគឺបំណុលមិនធ្លាក់ទៅលើអ្នកផ្ទះយើងជាអ្នកដោះស្រាយទី2បើសិនជាយើងសម្រេចចិត្តថាយើងមិនចង់រៀនបន្តត្រូវប្រកាសថាយើងមានការងារមានសមត្ថភាពមួយដែលអាចគ្រប់គ្រងខ្លួនឯងបាននិងគ្រប់គ្រងគ្រួសារបានដរាបណាយើងអត់ទាន់មានសមត្ថភាពគ្រប់គ្រាន់យើងក៏សម្រេចចិត្តផ្ដេសផ្ដាសពួកអីបើសិនជាយើងសម្រេចចិត្តទាំងអត់មានហេតុផលនិងភាពច្បាស់លាស់ទេស្មើនឹងយើងជាបុគ្គលដែលគ្មានគំនិតចាស់ទុំអញ្ចឹងក្នុងចំណុចដែលខ្ញុំនិយាយថ្ងៃនេះខ្ញុំអត់ចង់លើកពាក់ព័ន្ធជាមួយនឹងរឿង trading ទេទេគ្រាន់តែចង់និយាយថាមនុស្សម្នាក់ៗមិនសំដៅទៅលើអាយុទេភាពចាស់ទុំភាពចាស់ទុំវាសំដៅទៅលើសមត្ថភាពនិងបទពិសោធន៍និងរឿងឧបសគ្គដែលមនុស្សម្នាក់នឹងធ្លាប់ជួបខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាគឺព្យាយាមអភិវឌ្ឍសមត្ថភាពខ្លួនឯងប្រឈមមុខនឹងបញ្ហាដោះស្រាយវាតាមស្រួលហើយត្រូវចេះលើកទឹកចិត្តខ្លួនឯងដោយមិនចាំបាច់អ្នកដទៃ